សុបិនយុសុបិនឃើញវត្ថុបុរាណឬប្រាសាទមានអត្ថន័យបែបនេះសុបិនឃើញវត្ថុបុរាណផ្សេងផ្សេងសុទ្ធតែបង្ហាញពីវត្ថុបំណងនៃហេតុការណ៍ក្នុងយល់សុបិនឲ្យយើងបានដឹងពីរឿងរ៉ាវនៅខាងក្រៅបច្ចុប្បន្ននេះខ្លះជាប្រធានល្អខ្លះជាហេតុភេទខ្លះរឿងមិនសមប្រកបណាមួយក្នុងជីវិតសុបិនឃើញវត្ថុបុរាណបញ្ជាក់បានថានៅអំឡុងពេលនេះ អ្នកនឹងមានសុខភាពល្អគ្មានជំងឺដង្កាត់ណាមកជាជីនោះឡើយជាពិសេសអាយុកាន់តែវែងដោយសារសុខភាពរបស់អ្នកល្អសុបិន្តពេញវត្ថុបុរាណបានណេថាអ្នកនឹងទទួលបានរបស់មានដំណ ্লাই ឬអ្វីដែលមកក្នុងទ្រង់គ្រឿងអលង្ការឬនឹងទទួលបានមរតកពីដូនតាសុបិន្តឃើញទីក្រុងបុរាណបញ្ជាក់ថានៅក្នុងកិច្ចការងារ ឬដំណើរការផ្លូវឆ្ងាយអ្នកនឹងជួបសម្ណាំងល្អជាពិសេសទូម្បីជាជួបបញ្ហានានាតាមផ្លូវក៏ប្រសើរឡើងវិញផងដែរសុបិនឃើញវិមានបុរាណមានន័យថាចម្ពោះមនុស្សនៅលាវប្រកាសជាជួបស្នេហាពិតដែលពងមកជាជួបមកហើយចំណែកអ្នករៀបការរួចមិនថាថ្មីថ្មោឬជូរនោះទេអាចនឹងមានកូនប្រុសស្រីមកចាប់កំណើតក្នុងវេលានេះ suban khoej chjing chang boran banchak tha avai <laughs> dae nea mien nai khlong chot rue kompong tveu a choup upasak mok ri rieng khna nih vie trou ka peveli ning chantya knong ka tveu vie bantham tiet som khot khom hai svat chyei knong kaik ka nih oy men ten ba nea kcheu rue proleng dai nea nang bat bong okas loh nih mon khan nu lay